ក្រុមហ៊ុនអង្គការហេរ៉ូសស្ថិតនៅក្នុងភូមិស្រែដូនតូចសង្កាត់ពញាពួនខណ្ឌព្រៃភ្នៅបានប្រមូលផ្ដុំគ្នាធ្វើកតកម្មនៅខាងមុខរោងចក្រអរិយៈពេល 7.1 សប្ដាហ៍មកហើយដើម្បីទាមទារអត្ថប្រយោជន៍ចំនួន